ហូបបាយគឺតាំបាទនេះកណោះជ្រូកអានេះគេស្រោបាយបាទបាទនោះគឺតាំអបឡាបង្គាចៀនក្នុងមន់ចៀនបាទរកអាំងសាច់បាទថ្ងៃនេះថ្ងៃទី31បាទប្រពន្ធខ្ញុំចូលគីមីថ្ងៃទី30ពេលល្ងាចបាទសាយអេហ្វិចសានេះតិចណាស់គឺគ្រាន់តែធ្វើឲ្យរៀកញាប់ហើយនឹងចង្កួតបាទចង្កួតហ្នឹងគឺមានគ្រប់លើកបាទឲ្យតែបញ្ចូលគីមីប៉ុន្តែហូបបានរួមសំនឹងថាខំប្រឹងហូបហើយយើងដាក់សរោមទៅដល់គូឲ្យថែមពីលើទៀតស្អែកនឹងអាចចេញដំណើរទៅវិញបានបាទបាទជើងនេះជោគជ័យច្រើនបាទធ្វើឲ្យយើងបើសិនជាសាយហ្វិចនឹងខ្លាំងពេកធ្វើឲ្យយើងអស់ថវិកាកាន់តែច្រើនក្នុងការសង្គ្រោះបន្ទាន់បាទឥឡូវខ្ញុំហៅគើមតាំអាចារ្យមកឲ្យបាទគើមតាំមានអបឡាអបឡាពងមាន់ពងទាចៀនបាទហើយនៅនេះទឹកស្រូបរបស់គេគឺគេឲ្យតែគើមតាំគឺគេត្រូវប្រើចំណោះជ្រូកហើយបាទបាទចំណងខ្លួនឯងលើសខ្លាញ់បាទកំហប់ញាប់បាទមានសាច់សាច់អាំងសាច់អាំងនឹងគើមតាំនឹងមានជ្រក់បាទមានជ្រក់បាទជ្រក់ការ៉ុតល្ហុងត្រសក់ពេញប៉ោះបាទនេះជាបាយគើមតាំវៀតណាមបាទខ្ញុំខានហូបបាយនឹងយូរឲ្យដែរបាទឥឡូវនឹងឃ្លានបាទនេះទឹកជ្រក់គេគឺទឹកត្រីផ្អែមផ្អែមដិតប្រៃដិតនឹងគឺទឹកត្រីរបស់គើមតាំបាទបាទខ្ញុំជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងក្នុងក្រៅប្រទេសបាទថ្ងៃនេះជាថ្ងៃទី31ខែ3ឆ្នាំ2023បាទគឺជាថ្ងៃដែលដាច់ខែបាទខ្ញុំបាទកំពុងតែនៅប្រទេសវៀតណាមហើយប្រពន្ធខ្ញុំមកចូលគីមីថ្ងៃទី30ម្សិលមិញបាទដល់ជោគជ័យហើយមិនមានបញ្ហាអ្វីទេបាទគឺថ្ងៃទី1អាចត្រឡប់ទៅវិញបានហើយបាទគឺថ្ងៃស្អែកថ្ងៃនេះក៏យើងយប់មិញក៏យើងដាក់សរោមកលាំងសរោមដោះគោហើយថ្ងៃនេះបន្តដាក់សរោមកលាំងហើយស្អែកបន្តដាក់សរោមកលាំងមួយមកផ្លោកទៀតដើម្បីធ្វើដំណើរទៅដល់មុខបាយយើងអស់សរោមនឹងល្មមបាទធ្វើដំណើរទៅវិញសានេះឆាប់បានទៅវិញបាទសបាយអមែនតើបានអញ្ចឹងបាទឥឡូវជើញភាសាបាយមកខ្ញុំទាំងអស់គ្នាបាទបាទហើយមុនភាសាបាយក៏ខ្ញុំបាទសូមថ្លែងអំណរគុណបាទថ្លែងអំណរគុណទៅដល់បងស្រីបាទចិត្តធរបាទបងស្រីសូមមិនបញ្ចេញឈ្មោះបាទគឺបងស្រីចិត្តធរដែលនៅសហរដ្ឋអាមេរិកបងស្រីបានផ្ដល់ថវិកាមកឲ្យខ្ញុំចំនួន200ដុល្លារបាទមុននឹងមកប្រទេសវៀតណាមបាទបងស្រីបានផ្ញើមកឲ្យខ្ញុំចំនួន300ដុល្លារបាទ100ដុល្លារសម្រាប់ធ្វើម្ហូបឲ្យក្មេងបាទខ្ញុំបានធ្វើការីបកងបាទការីបកងគឺយាយថារការរបស់បងស្រីចិត្តធរនេះហើយបាទហើយ200ដុល្លារទៀតបងស្រីឲ្យមកខ្ញុំបាទហើយខ្ញុំយកថវិកានេះមកចំណាយនៅក្នុងការចាយវាយព្រមទាំងថ្លៃឆ្នាំសង្កូវបាទបាទថវិកាបងស្រីផ្ដល់មកឲ្យប្អូនចំនួន200ដុល្លារបាទប្អូនមកឲ្យខ្ញុំ200ដុល្លារខ្ញុំបានយកមកចំណាយបាទទៅលើឆ្នាំសង្កូវបាទដូចជាសរោមបាទឆ្នាំសង្កូវផ្សេងផ្សេងនៅរយៈពេលដែលចាក់គីមីលោកទី9នេះឯងបាទគឺជើងនេះឯងបាទបានថវិកាបងស្រីផ្ដល់មកឲ្យប្អូនបាទប្អូនកំពុងតែខ្វះខាតបាទបងយកមកចំណាយទៅលើឆ្នាំសង្កូវបាទហើយបងសូមថ្លែងអំណរគុណដល់បងស្រីព្រមទាំងក្រុមគ្រួសារសូមឲ្យជួបតែសេចក្តីសុខបាទជៀសផុតពីជំងឺសបែបយ៉ាងបាទឈ្នះជោគជ័យគុភារកិច្ចបាទសូមមានសុភមង្គលក្នុងគ្រួសារជារៀងរហូតបាទកុំឲ្យជួបរឿងដែលពិបាកពិបាកបាទសូមឲ្យបងស្រីរស់នៅក្នុងសុភមង្គលរឿងបាទបាទសូមអរគុណបងស្រីបាទបងអូនកំពុងតែខ្វះខាតហើយបងស្រីបានផ្ដល់មកឲ្យបងអូនចំនួន200ដុល្លារតាំងពីមុនមកបាទអញ្ចឹងខ្ញុំយកមកចំណាយទៅលើឆ្នាំសង្កូវបាទបាទហើយសារនេះក៏មិនសឡប់មិនសង្គ្រោះមិនទាន់បាទអញ្ចឹងសារនេះយើងឈឺមែនយើង
ពិបាកមែនតែបាទក្នុងលក្ខណៈតែសុបាយចិត្តបាទមិនដូចជើងមិនមុនបាទដែលគេហៅទុកជាន់ទុកបាទបាទអញ្ចឹងខណៈពេលដែរអញ្ជើញភាសាបាយទាំងអស់គ្នាបងប្អូនហើយប្រសិនបើខ្ញុំនិយាយទៅខុសឆ្គងដោយប្រការណាមួយសូមបាទកុំប្រកាន់ឬក៏កុំបកកាយប្រកាន់របស់ខ្ញុំបាទបាទហើយឬក៏សូមជួយបាទកែតម្រូវខ្ញុំបាទផងបាទជួយកាលនិយាយទៅខុសដោយប្រការណាមួយមិនដឹងខ្លួនបាទហើយហានីខ្ញុំកំពុងតែនៅផ្ទះសំណាក់បាទដៃក៏ជាប់សរោមបាទប៉ុន្តែនៅពេលហូបបាយថ្ងៃខ្ញុំដោះតំណសរោមនឹងចាញ់ខ្ញុំមានករោបសម្រាប់បិទបាទយើងមូលបិទបាទហើយនៅចុងសរោមនោះយើងយកមជុលតែថ្មីយកមកដោតមានកម្រើបអីដើម្បីកុំឲ្យមេរោគឬក៏ស្អីស្អីចូលយើងហូបហើយយើងមកយើងតវិញបាទបាទចាឡើងជើងសាកបាយទាំងអស់គ្នាបាទបាទសូមអធិស្ឋានសូមពាក់មួកមុនដោយសារឲ្យមើលទៅសង្ហាបាទបាទសក់វាក្ត្រិញក្ត្រើងអញ្ចឹងវាយើងដាក់មួកទៅវាគ្រាន់បើបន្តិចបាទមួយចានយ៉ាងច្រើន 50,000 ដុំបាទបាយគឺតាមភាគច្រើន 30,000 ដុំ 35,000 ហើយនឹង 50,000 តែម្ដងបានមានបលាក់គុលក្រៃកលែងក៏ស្ទើរទឹកត្រីទឹកត្រីស្អាតទឹកត្រីទឹកប្រៃដិតផ្អែមដិតបាទម៉ាក់ចន្ទរាអ្នកមើលដុំស្រែរបស់ខ្ញុំគាត់យល់សពឃើញបងធေါ်ខ្ញុំទៀតហើយបាទគាត់ទេមកប្រាប់បាទពេលថ្ងៃសិលគាត់ចិញ្ចោលចិញ្ចោលចំការអញ្ចឹងគាត់មានអារម្មណ៍ថាដូចបងធေါ်ខ្ញុំនៅក្បែរក្បែរហ្នឹងតែចាំទៅខ្ញុំនឹងឲ្យគាត់និយាយផ្ទាល់ឲ្យខ្លួនឯងបាទហើយនៅពេលដែលគាត់មានអារម្មណ៍ថាថ្ងៃសិលគឺមានអារម្មណ៍ថាដូចពុសិតដូចនៅក្រៅក្រៅលបងអញ្ចឹងក្រៅលបងដីមានអារម្មណ៍មិនឃើញហើយគឺយកគាត់យកសពឃើញខ្ញុំយកតាតទៅគាត់បាទគឺរាប់គាត់ទៅកាត់ទៅហ៊ានមានកំភ្លើងបាទហើយគាត់បាញ់កំភ្លើងហ្នឹងបាញ់ចូលបាញ់ឡើងត្រូវប្តីរបស់គាត់ប៉ាចន្ទរាហ្នឹងត្រូវប្តីគាត់ដួលក្រឹបដួលក្រឹបហើយគាត់កម្លាំងទៅចន្ទរាឃើញដោយរបៀបទឹកគួចកូនគាត់អញ្ចឹងទឹកគួចអាចារ្យតោមកជួយជាប់ហើយគាត់ក៏កំពុងតែតម្រង់ទៅជួយកូនគាត់តម្រង់ទៅជួយកូនគាត់ពុស័តយកក្តារមកជួយដាក់ឲ្យហែលទៅជួយកូនហើយមកចារ្យថាពួកឯងសម្រាប់ប្តីខ្ញុំមកចង់សម្រាប់ខ្ញុំទៀតអីគាត់ថាខ្ញុំទុះផងគាត់បាញ់ច្រឡំទេអញ្ចឹងដាក់ឈើនឹងទៅជួយកូន
ហើយក៏អឺមកចារាគិតថាមកសម្លាប់គាត់ទៀតព្រោះសម្លាប់ប្តីគាត់ហើយហើយក៏លឺទៅពូសាត់យើងចឹងក៏តောင်းឲ្យតောင်းក្តារឈើហ្នឹងទៅជួយកូនជួយកូនឲ្យឆ្លងផុតឆ្លងផុតទៅជួយពូសាត់ពូសាត់សំទុះថាគាត់បាញ់ច្រឡំហើយក៏ភ្ញាក់ឡើងទៅកណ្ដាលយប់ទៀតហ្នឹងតែពេលថ្ងៃគាត់ដើរចេញក្រៅលបងខ្ញុំស្ទុំខ្សែហ្នឹងក៏ខ្ញុំអារម្មណ៍ថាដូចឃើញដូចទៅទៅពូសាត់មិននៅក្បែរបែបគាត tôi được phải ដល់ពេលខ្ញុំត្រឡប់វិញខ្ញុំឲ្យមកកណ្ដាលគាត់និយាយពីរឿងយោសັບគឺពិសិដ្ឋហ្នឹងគាត់និយាយបានគាត់បាយយើងខ្ញុំដល់ថាគាត់ជាអ្នកអឺយោសັບផ្ទាល់បាទI don't know.